ទូរទស្សនិកជនព័ត៌មានជាបន្តទៅទៀតនេះយើងក៏លើកទៅមើលការចែករំលែករបស់អ្នកធាក់ស៊ីក្លូដែលបង្ហាញអំពីវិធីការពារជំងឺរលាកផ្លូវដង្ហើមដែលកំពុងផ្ទុះឡើងនៅប្រទេសចិនពលគឺអ្នកធាក់ស៊ីក្លូបានលើកឡើងថាជំងឺរលាកសួតដែលបង្កឡើងដោយកូវីដ -19 ប្រភេទថ្មីគឺมันប៉ះពាល់ដល់វិស័យធាក់ស៊ីក្លូទេព្រោះពួកគាត់បានយល់អំពីវិធីការពារនៅជំងឺនេះលោកអឹមសម្បត្តិប្រធានសមាគមអាភិរក្សស៊ីក្លូបានប្រាប់ថាជំងឺរលាកសួតបង្កដោយវីរុសកូវីដ-ប្រភេទថ្មីមិនប៉ះពាល់ដល់វិស័យធាក់ស៊ីក្លូនាពេលបច្ចុប្បន្នទេព្រោះអ្នកធាក់ស៊ីក្លូបានយល់ដឹងពីវិធីការពារនិងបានយល់ដឹងពីអត្តពលនៃជំងឺនេះលោកបន្តថាមុនដំបូងអ្នកធាក់ស៊ីក្លូពិតជាមានការព្រួយបារម្ភព្រោះពួកគាត់ជាអ្នកដឹកភ្ញៀវទេសចរចម្រុះជាតិសាសន៍ជារៀងរាល់ថ្ងៃប៉ុន្តែក្រោយពីពួកគាត់បានតាមដានព័ត៌មាននិងបានតាមដានប្រសាសន៍សម្ដេចតេជោយ៉ាងយកចិត្តទុកដាក់ធ្វើឲ្យពួកគាត់មានភាពកក់ក្ដៅនិងមិនមានការភ័យខ្លាចទៀតទេប៉ុន្តែទោះជាយ៉ាងនេះក្ដីក៏ពួកគាត់យល់ដឹងពីវិធីការពារដូចជាការពាក់ម៉ាស់និងត្រូវចេះសម្អាតអនាម័យជាដើមចំពោះរឿងនេះណាសុំតែខ្ញុំនិយាយជាខ្លួនខ្ញុំដល់ពេលខ្លះពីតាំងទីក៏ខ្ញុំមានការបារម្ភប៉ុន្តែខ្ញុំគិតថាប្រទេសកម្ពុជាមិនងាយឆ្លងទេព្រោះជំងឺនឹងវាស្ទមនឹងភាពត្រជាក់តែប្រទេសកម្ពុជាយើងមានភាពកម្ដៅខ្លាំងអញ្ចឹងសីហនណាត់ទៀតធ្វើឲ្យងាប់វាយរើសនឹងឯងអញ្ចឹងខ្ញុំបានណែនាំពួកគាត់អញ្ចឹងដែរវាមិនងាយទេអញ្ចឹងក្នុងនាមខ្ញុំជាប្រធានខ្ញុំនៅតែសប្បាយចិត្តហើយនឹងមានភាពទំនុកចិត្តទៅលើអាកាសធាតុប្រទេសកម្ពុជាក៏ដូចជាភាពស្វមទៅនឹងជំងឺរបស់នឹងយើងអាចការពារបានដោយពីព្រោះយើងដឹងពីសារធាតុនៃការឆ្លងរបស់ជំងឺនឹងបាទចំណែកអ្នកធាក់ស៊ីក្លូវិញបានប្រាប់ដែរថាពីដំបូងឡើយពួកគាត់មានការភ័យព្រួយនឹងខ្លាចឆ្លងជំងឺកូវីដ-នឹងប៉ុន្តែក្រោយពីមានការណែនាំពីប្រធានសមាគមអាភិរក្សស៊ីក្លូបានទស្សនាការផ្សាយព័ត៌មាននិងបានស្ដាប់ប្រសាសន៍សម្ដេចតេជោធ្វើឲ្យពួកគាត់លែងខ្លាចលែងភ័យព្រួយនិងកាន់តែមានកម្លាំងធាក់ស៊ីក្លូដឹកភ្ញៀវបន្តទៀតភ័យខ្លាចលោរោគនឹងវាឆ្លងមកនេះអីវាពិបាកពីបាទហើយនេះអ្នកក្របាទដល់ពេលឥឡូវយ៉ាងម៉េចលែងភ័យហើយនៅឬបាទឥឡូវដូចរៀងធូរស្រាញ់គាត់ថាជំងឺនេះវាកើតនៅប្រទេសគេវាមិនទាន់មកដល់ស្រុកខ្មែរណាឲ្យវាហេតុណាមួយយើងរត់លៀតអត់មានភ្ញៀវដឹកអញ្ចឹងវាហៅអត់បានលោកមួយបាទបាទមានភ្ញៀវចេះតែដឹកទៅគោបញ្ជាក់ថានាបច្ចុប្បន្ននេះវិស័យអ្នកធាក់ស៊ីក្លូកំពុងដំណើរការល្អក្រោយពីបង្កើតឲ្យមានមូលនិធិជួយទ្រទ្រង់អ្នកធាក់ស៊ីក្លូរបស់សម្ដេចតេជោនិងមានការផ្សព្វផ្សាយជាបន្តបន្ទាប់ហើយក្នុងនោះអ្នកធាក់ស៊ីក្លូក៏ធ្លាប់បានសំណូមពរឲ្យអ្នកមគ្គទេសចរជួយណែនាំភ្ញៀវទេសចរនាំគ្នាមកជិះស៊ីក្លូផងដែរ